Mr. Tim and Mr. Matt. Back to the circle of agreement. Y la cosa suena ra. Scooby-Doo, papá. Ôi dòng gió lạnh phong bê đông bông lụt nhóm khô trong vãng thẻ nông ón lung snai mình bù ca nhái có bàn tay precious more cứ ó trâm bông nè nình hai lọp miền bọt tí gió អ្នកគ្រូក្រមុំអ្នកគ្រូក្រមុំអ្នកគ្រូក្រមុំខ្ញុំសូមជម្រាបសួរកំមតាឯងកូនមួយអាប់កាច់ងាប់ចែនេះហាយចែបេប៊ីបេប៊ីអោឯងអញមិនឈ្មោះបេប៊ីទេអញឈ្មោះណាកផែងអូចាជាងម៉ូតូមករស់មករស់ដោបងចង់សុំអូនរៀបការបងធ្វើចាំមិញបងថារត់តាមគ្នាតែម្ដងទៅស្រួលណាអូខួបកណាត់កាធិតនំខេកវាទូចនោះទូចហើយវាអាយុ5ឆ្នាំគេដុតទៀនឲ្យវាម្ដងអញឃើញវាផ្លុំទៀនណាពុតបើពួកឯងបានទៅពីណាគេថាស្នេហាខុសវ័យស្រឡាញ់គ្នាកើតខុសហើយអូនក្តីស្រឡាញ់គឺអត់បែងចែកវ័យចាស់ឬក្មេងទេសំខាន់គឺមនុស្សពីរនាក់ស្រឡាញ់គ្នាក្តីស្រឡាញ់គឺធំបំផុតពិតជាគ្មានសេចក្តីវត្ថុអមែនចាសូមឲ្យអ្នកមានសេចក្តីវត្ថុដូចជាមីនេះចេះរៀនបាត់មាត់បាត់កម្រប់ខ្លះទេប្រយ័ត្នតែក្មេងលែងដឹងចាស់ស្បែកជើងហោះចូលកណ្ដាលមាត់ណាមីអញថាម៉េចហ៎អូយ Báilame como si fuera la última vez y enséñame ese pasito que no sé un besito bien suavecito bebé taki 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 rumba สวัสดีนะคะหนูชื่อปีน้องวันนี้มาเรียนส้มตำ See you นะคะสวัสดีต่อไม่รอแล้วนะลานี่ย่อมจ้องแต่ร่วมฮัลโหลซีซีมันยังออทักกันอยู่ไงไอ้ยังนั่งยืดเช็ดไงบอสเดย์หรือบอสซีไอแค่ปีบอดจำเป็นมวยบอดนั่งให้บรอกអូនតៃភ្នំពេញកុំ
ំលេចទិញម្ដងស៊ីផងអញចេះប៉ណ្ណឹងអូអញចេះខ្មាស់គេហើយអីខ្មាស់អីតែ